បាទសួស្តីអ្នកទាំងគ្នានេះជាវីដេអូស្តីពីលំហាត់កំ plex លំហាត់ទី10បាទសំណួរដូចជាដដែលទេគេឲ្យចេះចំនួនខាងក្រោមទីជាមុំ plex ដែលជាតម្រងទីកោនមៀតបាទអញ្ចឹងបាទដឹងថាដើម្បីចេះជាតម្រងទីកោនមៀតត្រូវស្គាល់ model ហើយនឹងអាគុយគុយមកបាទនេះដូចជាវីដេអូលំហាត់ទី9ដែរក៏ប៉ុន្តែគាត់ថាខ្ញុំចង់បង្ហាញឥតថែមទៅលំហាត់ប្រភេទហ្នឹងបាទចឹងខ្ញុំបាននិយាយថាក្នុងការប្រើនៅសរសេរចំនួនកំ plex នេះទៅចំនួនទីកោនមៀតបាទវាមិនចំមុំពិសេសទេអញ្ចឹងណាអញ្ចឹងយើងព្យាយាមបើយើងគិតទៅបើយើងប្រើ model ណារម model ទាំងមានថានេះគឺផ្នែកពិតអានេះផ្នែកនេះនេះពិត model មានថាវាអានេះការ៉េបូកនេះការ៉េវាវែងនឹងឆ្ងាយណាហើយពិបាកទៀតអញ្ចឹងណាអញ្ចឹងខ្ញុំសូម recommend ឲ្យគេគឺចាប់គូរវាងអាតួណាដែលអាចចាញ់បានណាមានដូចជាគូប្រហែលខ្ញុំចាប់នេះនឹងអានេះវាបានអីគេឬការ៉េនៃ3ការ៉េបាទបាទ3ឬការ៉េនៃ1ការ៉េ1ឬការ៉េនៃ4បាទ2អញ្ចឹងមានតែដូចស្មារតីហ៎បាទចាប់2កតាបានហើយបងប្រហែលខ្ញុំចាប់អានេះអានេះ2និង E នេះ model របស់2ការ៉េ2ការ៉េបូក1ហ្មងបាទអញ្ចឹងចាប់អត់បានទេបងប្រហែលតែ2ការ៉េ4បូក1 5ឬការ៉េ5มันអាចមានផលគុណកតាឬ3បានទេអញ្ចឹងចាប់មានតែចាប់អានេះបាទអញ្ចឹងមកចាប់ដើមមកខ្ញុំຕົកពីតារាក៏ប៉ុន្តែខ្ញុំបំលែងអាគាត់នេះចូលជាតម្រងទីកោនមៀតសិនបាទដែលរូបមន្តនៅក្នុងហ្នឹងគឺមានអីយើងលួចរស់ model ខាងក្រៅណា model នៅកសោមួយនេះគឺ model នៃឬ3បូកជាមួយនឹង E នេះ model វាស្មើនឹងឬ grey នៃឬ3ទាំងអស់ grey បូកជាមួយនឹង1 grey ណាបាទឬ3លើក grey ឃើញហ្មងឃើញ3ហ៎3បូក1 4ឬក្រេ4បាន2អញ្ចឹងមានតែកន្លែងហ្នឹងទាញ2ជាកតាទី2ជាកតាសល់ឬ3លើ2បូកជាមួយនឹង1លើ2វាថាទាញ2ជាកតាមានតែចែកគ្រប់តួហ្នឹងនឹង2បន្តមកទៀតអឺ2បូកជាមួយនឹង2កតាហ្នឹងបាទអានេះទីតាំងរបស់កោហើយបូក E បាទស៊ីននឹងអត់ដឹងប្រមាណទេຕົកសិនមកអញ្ចឹងសំនួរសួរថាតើកោប្រមាណជាឬ3ឬ2ក៏ដូចគ្នាដែរ1ឬ2អញ្ចឹងខ្ញុំបានបរៀនអ្នកខ្ញុំអំពីការបង្ហាញកាត់ត្រង់ហ្នឹងណានេះនេះឥឡូវខ្ញុំបង្ហាញអ្នកស្រីនេះជារង្វង់ទីកោនមៀត1ហើយនេះចាំថានេះគឺជាអកោនេះជាអស៊ីនឥឡូវនេះអស៊ីនហើយលេខរបស់វាមានតែ3ឯង1ភាគ2ឬ2លើ2ឬ3លើ2អញ្ចឹងលេខក្នុងហ្នឹងហើយកន្លែងនេះ1កន្លែង0មកកន្លែងនេះ11កន្លែងនេះ1បាទឥឡូវនេះ1នេះគឺគេ11ណានេះ11អញ្ចឹងលេខលើនេះមានទាំងអស់គឺ1លើ2ឬ2លើ2ឬ3លើ2បើសិនមកខាងឆ្វេងអវិជ្ជមានបាទខាងឆ្វេងអវិជ្ជមានបើខាងលើនេះគឺវិជ្ជមានដូចនេះដែរណាមកក្រោមអវិជ្ជមានអូខេអញ្ចឹងនៅក្នុងនោះខ្ញុំធ្នូមានតែផាយលើ6ផាយលើ4បាទផាយលើ3ពេលប្រឡងគូអញ្ចឹងមកអត់មានបញ្ហាទេណាបន្តទៀតមកខាងនេះគឺភាបែងត្រា4នេះហ្មងអូស្រី3ណា3កន្លែងនេះភាបែង4កន្លែងនេះភាបែង6បាទបូកមកដល់1 3ភាបែង3 3ដល់1សល់2ផាយ4ដល់1សល់3បាទ6ដល់1សល់5 5ផាយណាបាទមកនេះទៀតគឺភាបែងនៃត្រានេះនេះឃើញនេះភាបែង6ភាបែងហ្មងនេះភាបែង4ភាបែង3នេះមើលពីនេះមកវិញភាបែងនេះមើលនេះពីនេះតោដល់នេះបាទអញ្ចឹងបាទបន្តនេះបូក1 6បូក1 7 4បូក1 5 3បូក1 4ណាកន្លែងនេះដូចគ្នាដែរណាយើងមើលពីលើមកនេះផាលលើ3កន្លែងនេះក៏ភាបែង3កន្លែងនេះបាទភាបែង4បាទកន្លែងនេះភាបែង6បាទគុណ2ដក1បាទ3ពីរដង6 3ពីរដង6 6ដក1សល់5 4ពីរដង4ពីរដង8 8ដក1សល់7 6ពីរដង12 12ដក1សល់បាទនេះប៉ុណ្ណឹងណាបាទឥឡូវយើងមើលផលយើងវិញ
ទីតាំងកោគឺឬ3លើ2ឬ3លើ2ឬ3លើ2មើលណាឬ3លើ2កន្លែងណាឬ3លើ2នេះកោអាកោនៅកន្លែងនេះឬ3លើ2គេទីតាំងកោគឺឬ3លើ2យល់នេះឬ3លើ2កោបាទឡើងបើសិនជាស៊ីនវិជ្ជមានស៊ីនណាស៊ីនបើយើងមកនេះស៊ីនដូចជា1ពី2វិជ្ជមានបើវិជ្ជមានឡើងលើឡើងលើដល់នេះបាទកន្លែងនេះចុងធ្នូកន្លែងនេះណានេះចុងធ្នូបើវាបន្តទៀតនេះវាទលាចនាកាយមកចំប្រហែលនេះគឺចំកន្លះណានេះនេះពួក1ពី2ឬ2លើ2ឬ3លើ2ឡើងរត់វិញបាទអញ្ចឹងចង់ចំធ្នូផាយលើ6អញ្ចឹងមានន័យថាកន្លែងនេះគឺចំចំធ្នូផាយលើ6កន្លែងនេះផាយលើ6អញ្ចឹងហ៎បាទបន្តទៀតខ្ញុំសុំទាញ2ជាកតាបាន1បូកកោផាយលើ6បូកអ៊ីបាទស៊ីនម៉ានផាយលើ6បន្តទៀតអនុវត្តរូបមន្ត1បូកបូកកោបាទ1បូកកោអាល់ហ្វាស្មើនឹង2ដងកូសការ៉េអាល់ហ្វាលើ2ណារូបមន្ត1ហ្នឹងអញ្ចឹង2កតាហ្នឹងបាទនឹងមួយទៀតរូបមន្តស៊ីនតេតស៊ីនអាល់ហ្វាស្មើនឹង2ដងស៊ីនអាល់ហ្វាលើ2កូសអាល់ហ្វាលើ2ណារូបមន្តអញ្ចឹងហ៎បាទអញ្ចឹងកន្លែងនេះ1បូកកោអាផាលើ6វាស្មើនឹង2ដងណាកូសការ៉េអាល់ហ្វាលើ2អាល់ហ្វារបស់យើងផាលើ6បាទអញ្ចឹងផាលើ6ចែកនឹង2បូកអ៊ីបាទស៊ីនអាល់ហ្វាស្មើនឹង2ដងស៊ីនអាល់ហ្វាលើ2អាល់ហ្វារបស់យើងផាលើ6ចែកជា2កូសអាល់ហ្វាលើ6ចែកជា2ទៀតអញ្ចឹងហ៎អញ្ចឹងស្មើអីគេស្មើ2កតាហ្នឹងកោបាទ2ការ៉េបាទ8ពីបាយមកបានផាយលើ10 12 6 2 12បូកអ៊ី2ដងស៊ីនផាយលើ12ដូចគ្នាណាបាទហើយកោផាយលើ12បន្តទៀតទីចាំថាកាលមានកន្លែងនេះកោនឹងស៊ីនបាទអញ្ចឹងចាប់អត់មានកោការ៉េអីទេណាអញ្ចឹងខ្ញុំចាប់2បាទ2គុណ2 4ណាចាប់2គុណ2 4ទៀតណានេះចាប់គុណ2គុណ2 4បាទហើយខ្ញុំចាប់ដោយសារនេះកោឯងខ្ញុំចង់មកតែស៊ីននេះទេអញ្ចឹងចាប់2កោផាយលើ12អញ្ចឹងកោផាយលើ10 12កតាហ្នឹងនេះការ៉េចាប់1សល់សល់1កោផាយលើ12បាទបូកជាមួយនឹង A នេះ2ចាប់ហើយសស៊ីនផាយលើ10 12ហើយចាប់កោឲ្យសល់ប៉ុណ្្នឹងបាទនេះហើយថាតម្រងទីកោនកោនវានេះគេគេតែមុំវាអត់ចំមុំពិសេសទេចឹងអត់បាទចឹងលំហាត់នេះខ្ញុំសុំបញ្ចប់ប៉ុណ្្នឹងណាហើយលំហាត់ខគឺជាការងារអ្នកទាំងគ្នាបាទចឹងធ្វើដូចខ្ញុំមានតែយើងចាប់មកឧបមាថាខ្ញុំចាប់6ឬ6ជាមួយឧបមាចាប់នេះណាចាប់នេះលុយខ្ញុំចាប់មើលណាអានេះការ៉េបាទ2ពួកនេះការ៉េបាទ4ឬការ៉េនៃ6អញ្ចឹងចាប់បាននឹងចាប់បានេះបើឧបមាថាខ្ញុំចង់ចាប់បានេះម្ដងមិនដែរហេឬការ៉េនៃ6បាទបាទឬការ៉េនៃ6បាន6ពួក2ការ៉េ4អញ្ចឹងហេបូកមកបានប៉ុន្មាន10ឬ10ឬ10ខ្ញុំអាចសរសេរបានឬ2គុណប៉ុន្មានឬម៉ាស់យើងឬប៉ុន្មានឬ2គុណនឹងឬ5ឃើញទេបាទតែគាត់ថាពីបបានកាបន្លាយខ្ញុំសូមរកមិនឲ្យប្រើណាដែលងាយមានថាយើងរុំមួយឌីននេះអានេះមកចាញ់អាឬ6ហ្នឹងងាយជាងណាបាទចាំទាំងហ្នឹងមកអញ្ចឹងម៉ាត់នឹងចប់ប៉ុណ្ណឹងអូខេជួយចប់ប៉ុណ្ណឹងណានិយាយតែខ្ញុំប្រាប់រូបមន្តគ្លោភ្លេចបាទរូបមន្តដែលប្រាប់ក្នុងម៉ាត់នេះគឺមាន1បូកកោនិមុំអាល់ហ្វាស្មើនឹង2ដងអឺស្មើនឹង2ដងកោការ៉េអាល់ហ្វាលើ2នឹងស៊ីនអាល់ហ្វាស្មើនឹង2ដងបាទស៊ីនអាល់ហ្វាលើ2កោអាល់ហ្វាលើ2ណាណារូបមន្តទៅចាំបាទនឹងមួយទៀតណាក្នុងរងទីកាន់មាននេះគាត់ឥតឡើងវិញឡើងថានៅក្នុងនេះគឺ1ពី2
rồi bảy lớp pí rồi bảy lớp pí hay là lấy muối và to mà dùng ác hang á với chim miên này đỏ mùi lớp pí đỏ được bảy lớp pí nít đỏ được bảy lớp pí cái này nít mùi lớp pí được bảy lớp pí đỏ ở được bảy lớp pí này lấy cứ đôi kia đây bà chấm video nó hình chọc này bạn đã con trang goodbye.